Round 1. Ban lu srey pramatus sanikchun chien chul da ka prakuot ku antarachiet rovieng mon samet kelakor robos pririchien achak Kampuchea kai ni pas chmuoy nang tuon pe kelakor robos Thai hai som romlek sa che thmey tha kal pi chumnuop lek mon tuon pe ki chuop chmuoy nang chot srey van thon ka no ba lat pa ka nang chan chot srey van thon បន្តែថ្ងៃនេះប៉ះជាមួយនឹងមនសមេតបាទហើយមនសមេតកាលពីប្រគួតចុងក្រោយរបស់គេលើកមុនក៏ជួបជាមួយថៃដែរកាណោស្មើឥឡូវប៉ះជាមួយនឹងទួនពេវិញមើលបាទហើយក៏ពោះកំពោរៀងរើអាសំបីតាមុខមាត់ហ្នឹងក៏ស្ដៀងគ្នាដែរមែនទេលោកសមេតបាទលោកសមេតក៏ឈ្មោះស្ដៀងទៅនឹងលោកមនសមេតដែរហើយខុសតកូលមែនទេខ្ញុំអត់ទេបដាល់បាទទឹកមួយក៏ប៉ុងអាចាប់ផ្ដើមបដាបដាឆក់ឆ្វេងមួយបាទទៅលើពោះទឹកនៃសមេតហើយកថាទឹកទីមួយនេះគឺជាទឹកដែលស្ទាបស្ទងមួយបាទស្ទាបស្ទងណែស្ទាបស្ទងសិនព្រោះគូអរជាតិហើយណាមួយប្រវត្តិនៃអ្នកទាំងពីរហ្នឹងក៏មិនធម្មតាដែរដូច្នេះសំសំក៏បង្ខំឆ្វេងមួយរបស់ទួនពេបាញ់បាញ់ផាច់ទៅលើជើងសមេតចលងមួយខាងក្រោមការប្រកួតមាន5ទឹកប្រមិត្តអមបលទស្សនិកជនភេសជ្ជៈពើកម្លាំង Red Ant ជាភេសជ្ជៈទទួលស្គាល់តាមស្តង់ដារ ISO 9001:2005នឹង ISO 12000:2005ជាភេសជ្ជៈសម្ពោធជាភេសជ្ជៈសម្បូរទៅដោយវីតាមីន B6 B12 ជំនួយគូក្បាលបង្កើនការចងចាំបើបងមិនងួយគេភេសជ្ជៈបើកម្លាំងភេសជ្ជៈបើកម្លាំងរ៉េតអានតម្លៃសមរម្យហើយលោកអ្នកញ៉ាំបើកម្លាំងបង្កើនស្មារតីល្អបន្សាជាតិស្រវឹងពិសេសលោកអ្នកអាចមានឱកាសឈ្នះរង្វាន់ច្រើនណាស់មានម៉ូតូស៊ូមឺ X ទូរស័ព្ទ iPhone លេខសតក៏ដូចជាភេសជ្ជៈបើកម្លាំង Red Ant រាប់លានកំប៉ុងពិសាភេសជ្ជៈបើកម្លាំង Red Ant ឈ្នះទាំងអ្នកទិញឈ្នះទាំងអ្នកលក់ភេសជ្ជៈបើកម្លាំង Red Ant ខ្លាំងដែលមិនធ្លាប់មានបងប្អូនឥឡូវយើងចាប់អារម្មណ៍រវាងមនសមេតបង្គោលក្រហមហើយកីឡាករថៃទួនពេក្នុងទឹកទី1ស្វាគមន៍ក្នុងទឹក1នេះចាប់ដើមស្វាបស្រុងគ្នាមួយមួយមិនបង្ខំទេចាប់ទឹកទី1នេះឲ្យទឹកចេញក្រៅប្រដាល់កូនខ្មែររ៉េដានអៃភ្នំគូអន្តរជាតិកម្ពុជាថៃដែលជាគូទី5ទឹកទី2 Round 2បាទលោកលោកស្រីប្រិមត្តទស្សនិកជននៅតាមគេហដ្ឋាននេះជាកម្មវិធីប្រដាល់គុណខ្មែររ៉េតអានឯភ្នំផ្សាយចេញពីទឹកដីនៃខេត្តបាត់ដំបងលើកញ្ចក់ទូរទស្សន៍ ETV បងប្អូនយើងនៅតាមគេហដ្ឋានលោកបានមានចម្ងល់ខ្លះខ្លះក៏ថាថ្ងៃនេះអត់មានភៀវបងប្អូនជួយរួមទស្សនាច្រើនដោយតែជំរាបជូនអញ្ចឹងគឺយើងមិនចង់ឲ្យលោកលោកស្រីជួយរួមចង់ឲ្យលោកអ្នកបានទស្សនានៅលើកញ្ចក់ទូរទស្សន៍ដើម្បីការពារសុខសុវត្ថិភាពបាទសម្រាប់បងប្អូនឥឡូវយើងងាកទៅចាប់អារម្មណ៍បន្តទៀតរវាងមនសមេតនិងទួនពេអំបីមានសវាគមគ្នាដើមទឹកពីនេះចាប់ដើមក្តៅម៉ាស៊ីនហើយឆក់ស្ដាប់មួយឆ្វេងមួយរបស់សមេតអំបីមិនទៅលើផ្ទៃមុខទួនពេបាទទួនពេព្យាយាមរត់ចន្លោះទៀតពោះទឹក1 2អូហូបាទក៏រៀងរ៉េហ្វ្លិចមកទួនពេបាទឆ្វេងទៅដាក់ស្ដាំដល់ដែរបាទស្ដាប់មួយអាយ៉ាធ្ងន់គួរសមអាយ៉ាឆ្វេងសងរបស់ទួនពេសមេតកាច់ចកេះ2ដងឲ្យមើលសមេតចង់មានន័យថាអត់អីទេពេណាឆ្វេងមួយធាក់ចេញស្ដាប់របស់ទួនពេសមេតថែមខាងក្រោមបាទស្ដាប់មួយបងប្អូននៅតាមគេហដ្ឋានទស្សនាតាមទូរទស្សន៍ចឹងក៏ស្រួលមួយយ៉ាងដែរបាទ
សង្គមសុខភាពជាចម្បងដែលយើងខ្ញុំរំលឹកចឹងរនៅមានអនាម័យការពារឲ្យបានខ្ជាប់ខ្ជួនដើម្បីសុខសុខភាពនិងផាសុខភាពយើងទាំងអស់គ្នាបាទពិសេសការពារកូនចៅលោកអ្នកលាងដៃឲ្យបានញឹកញយជាមួយសាប៊ូហើយចេញមួយរបស់ទួតពេលទឹកពីរហើយបេសកកម្មរបស់នេះទឹកពីរស្ដាប់មួយរបស់មនសមេតបាទញោមឲ្យតាមនសមេតមានវត្តមាននៅសង្វៀនយើងចេះតែប្រយ័ត្នឈ្មោះដោយសារអ្នកថាទេបាយមួយរូបទៀតគាត់ឈ្មោះសមេតដែរហើយតកូលស្ដៀងគ្នាមួយសមេតបាទភាក់មួយរបស់ទូតពេតតែត្រូវសមេតចាក់ជើងឥឡូវចាក់ប្រាប់បន្តទៀតកែងមួយអូហូសំទោបាទមិនស្មាកែងឃើញលើកដៃក៏ផ្ត់ផ្នែកខាងក្រោមទេជុកគុំមួយជុកគុំសងតែមួយទៀតកែងគោះគោះបាទតែកែងអូសំទោជុកគុំជុកគុំទៅចេញកែងចង់ចង់វង្វេងបាទលោកអញ្ញាកដាផាន់កសល់បំបែកលោកស្រាមមួយថែមជើងឆ្វេងទួតពេលអូហូយចាប់ទឹកទី2ពេញក្រៅប្រដាល់កូនខ្មែររ៉េតអានឯកភ្នំគូអន្តរជាតិកម្ពុជាថៃដែលជាគូទី5ទឹកទី3 Round 3ចូលដល់ទឹក3ហើយបងប្អូនជំនួបរវាងមនសមេតបង្គោលក្រហមបង្គោលខៀវទួនពេបាទធាក់ពីជើងរបស់សមេតក៏បើឲ្យទួនពេចូលទៅគៀព្រោះកណ្ដាប់ដៃគេឬក៏កែងគេក៏ល្អដែរដូច្នេះយើងត្រូវតែប្រយ័ត្នបាទធាក់ចេញអកែងបាត់អូហូយទួនពេអោនផុតបងប្អូនជុំគង់លោកអញ្ញាកណ្ដាលបំបែកប្រគួតបន្តទៀតឆ្វេងមួយរបស់សមេតសុថៃមួយទៀតធាក់ចេញមួយទូនពេតតស្ដាមចាប់ជើងបានខាវមួយអូហូបាទជុកគងសងបាទបោកផ្ដួលទៅនឹងរុញងើបលឿនបាទអ្នកកីឡាងើបលឿនអត់មានតម្រែតម្រុនទេលោកវិលលោកក្នុងការប្រកួតបន្តធាក់ចេញមួយធាក់សងអូហូខាវឆ្វេងមួយរបស់ទួនពេសុទ្ធភពបាទថែមអូហូមួយពីរសងទៅសងមកមួយតាត់មួយម៉ាត់មួយខាវអូហូយឆ្វេងមួយរបស់ឆ្វេងស្ដាំរបស់សមេតសងមួយរបស់ទួនពេថែមជើងស្ដាំបាទមួយទៀតរបស់ទួនពេបាទអូហូផាច់អូហូបងអត់បញ្ហាលោកអញ្ញាកដាក៏រត់ដែរដោយសារចំស្រាលដែរទេបាទធ្ងន់តែធ្ងន់ក្នុងស្រាលបើតាធ្ងន់លើធ្ងន់ទៀតកាលណាអាយ៉ាបាទឆ្វេងមួយបាទមកដៃមិញគឺដួលចង្កាប់ចង្អោរហ្មងបាទមកដៃមិញគឺដួលចង្កាប់ចង្អោរហ្មងបាទហឺឆ្វេងមួយកៅឆ្វេងមួយរបស់ទួនពេតតឆ្វេងមួយរបស់ពេស្ដាំសង1 2ខាងលើផងរបស់មនសមេតសមេតគេរ៉ាហ្វាឡាកែងបុកមួយតែជើងទៅដៃទៅថែមជើងអូហូយហាច់ផាច់តមកហើយបាទ1 2របស់ទួនពេតតស្ដាំថែមស្ដាំសងមកវិញថែមឆ្វេងបន្តមួយផងហេអូហូអាចោអូឆ្វេងមួយកិច្ចផុតអូហូអោក្រៀកបានចូលហើយជុំកងហោរបស់ទួនពេសងឆ្វេងរបស់សមេតចាប់ទឹកទី3អ្នកឲ្យទឹកចេញក្រៅប
បាទឈានចូលដល់ទឹកថ្មីទឹក4បន្តទៀតហើយបងប្អូនទស្សនិកជនប្រដាល់កូនខ្មែររ៉េតអានអៃភ្នំគូអន្តរជាតិកម្ពុជាថៃដែលជាទីគូទី5ទឹកទី4 Round 4បាទស្វាគមន៍ជាបន្តរវាងបង្គោលក្រហមមនសមេតហើយបង្គោលខៀវទួនពេកីឡាកររបស់ថៃឈានចូលដល់ទឹក4ហើយបងប្អូនអូហូយឥឡូវកំពុងតែស្វិតស្វាយនៅជ្រុងខាងនោះវ៉ាជុំគងមួយសងទៅវិញលោកអញ្ញាកណ្ដាផាន់កុសលចាប់ផ្ដើមបំបែកកែងមួយរបស់សមេតកែងឆ្លៃនេះខោឆ្វេងខោឆ្វេងបាទពេលគេនៅតែពេញកម្លាំងដែរនោះណាសមេតក៏ដូចគ្នាបាទតែតាំងពីធ្វើបានល្អហឺឆ្វេងមួយធាក់ចេញសមេតកែងមួយតែអត់ចំទេជុំគង់ស្ដាមរបស់ទួនពេកថែមឆ្វេងប្រកួតបន្តទៀតធាក់ចេញកែងមួយរបស់សមេតធាក់ចេញរបស់ទួនពេកបាទអូហូខោអបិញមិញមិនសិនចំក៏សំណំដែររវាដៃខាងលើធាក់ចេញមួយទៀតថែមឆ្វេងមួយទៀតរបស់ទួនពេតតស្ដាំសងវិញរបស់ទួនពេជុំគុំលើកបាត់តែមធាក់ចេញថែមខាវឆ្វេងមួយទៀតទួនពេបាទជុំគុំស្ដាំរបស់ទួនពេទៅលើកសមេតបាទអោបគ្រៀរោចឡោះចលៀតក្នុងការចេញក្បាច់បាទលោកអញ្ញាកណ្ដាផាន់កុសលលោកធ្វើការបំបាយទៅហើយដាល់មួយលើពោះទៅថែមឆ្វេងមួយទៀតបាទអចេតនាជាយាមកិច្ចកន្លែងហាមឃាត់ណាបាទតតឆ្វេងមួយរបស់ទួនពេថែមសងស្ដាំវិញរបស់សមេតអូយអោក្រៀកបោកផ្ដួលទៅនឹងរុញបាត់ទៅហើយបេសកកម្មនៃទឹកទី4របស់អ្នកទាំងពីរនឹងនៅសល់តែ30វិនាទីទៀតទេបងប្អូនខាវឆ្វេងមួយមួយពីររបស់ទួនពេថតឆ្វេងមួយអោអូហូកណាប់ដៃរបស់ទួនពេល្អអមិញមិញបាទបាទចាប់ដួលដាក់ចន្ទុលមិញមិញនៅសល់មកទឹកចំក្រោយទៀតរវាងអ្នកទាំងពីរគូអន្តរជាតិគូទី5នេះបងប្អូនបាទនៅសល់តែមកទឹកទៀតទេអូហូចាប់ទឹកទី4អ្នកឲ្យទឹកចេញក្រៅប្រដាល់កូនខ្មែររ៉េតអានអៃភ្នំគូអន្តរជាតិកម្ពុជាថៃដែលជាគូទី5ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ Final Round បាទលោកលោកស្រីប្រមិត្តទឹកផ្ដាច់ព្រាត់ហើយរវាងមនសមេតបង្គោលក្រហមអដលៃបង្គោលខៀវថៃទួនពេទឹក5ហើយបាទអូហូចូលដល់ទឹក5នេះចាប់ដើមសម្រុកតទៅទៀតហើយតាត់ផងម៉ាត់ផងអបាញ់មិញជួយមួយរបស់ទួនពេសងស្ដាំរបស់សមេតថែមស្ដាំមួយទៀតរបស់សមេតអូហូជួយមួយទៀតរបស់ពេអរគុណដល់ពេសៀពើកំឡុងរ៉េតអានជាពេសៀដែលសម្បូរតារាយវីតាមីន B6 B12 ជំនួយគូក្បាលបន្សាធានសរវងស្ដាំមួយទៀតរបស់សមេតថែមមួយទៀតសងជួយរបស់ទួនពេបងប្អូនញ៉ាំរ៉េតអានកំភ្លេចផលិតក្រោមកវលកំប៉ុងកំប៉ោះចោលពួកយើងមានរង្វាន់ច្រើនណាស់មានរង្វាន់ភេសជ្ជៈរាប់លានកំប៉ុងលុយសុទ្ធម៉ូតូ Zoom X និងទូរស័ព្ទ iPhone ភេសជ្ជៈពើកំឡុងភេសជ្ជៈពើកំឡុងរ៉េតអានខ្លាំងដែរមិនធ្លាប់មានចាប់ដើមសម្រុកគ្នាទៀតហើយតតឆ្វេងមួយរបស់ទួនពេថែមមកវិញសងមកវិញរបស់សមេតលោកអញ្ញាកណ្ដាលបំបីអបរុញផ្អឹបទៅនឹងខ្សែរិញ
លោកអញ្ញាកណាផានក៏សល់បានបបាយទៅហើយមកកណ្ដាលមកបាទទឹកទី5នេះនៅសល់តាមជាង1នាទីទេស្ដាប់មួយរបស់សមេតថៃមួយទៀតសងមួយរបស់ពេលសងទៅសងមកអូហូយផាត់អូហូយធ្ងន់ល្អណាស់របស់មនសមេតតែពេលតែអត់អីទេមេតអើយជួយមួយសងមកវិញអូហូយកែកបាត់ទៅជាមួយអត់អីកិច្ចផុតបច្ចេកជក់ចិត្តរាមណាស់បងប្អូនចំនួនរវាងទួនពេនិងមនសមេតនេះឱកាសនេះពីសង្វៀនឯកភ្នំខេត្តបាត់ដំបងយើងបាទចង់ទឹកដូចជាអខ្យល់ដែរហើយអូហូជង្គង់ហោះមួយបាទរួចផ្អោបអស់សំដៅដួលអោបគ្រាបាទសមេតជាយាមកាច់ផ្ដួលតែផ្ដួលមិនដួលពេលរួចមកដួលខ្លួនឯងវិញសូមជម្រាបជូនបងប្អូនណាគូក្រោយនៅសាគូអន្តរជាតិបន្តមកគូទៀតកាន់តែជក់ចិត្តដិតអារម្មណ៍រវាងដៃភ្លើងជើងរន្ទះរឿងសភ័ណ្ឌប៉ះជាមួយនឹងផ្លាំងនំប៉យុទ្ធភូមិបងប្អូនគូក្រោយចប់ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់បាត់ទៅហើយបាទបានលោកស្រីប្រិមិត្តទូរទស្សន៍សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីពេញ5ទឹកទៀតហើយរវាងមនសមេតបង្គោលកោហមកីឡាកររបស់ព្រះរាជាណាចក្រកម្ពុជាហើយកីឡាកររបស់ថៃគឺទួនពេជាមើលលទ្ធផលនឹងបានដឹងនៅពេលបន្តិចទៀតឥឡូវនេះលោកអញ្ញាកដាលផាន់កសលលោកកំពុងតែធ្វើការបូកសរុបពិន្ទុជាផ្លូវការបងប្អូននៅតាមគេហដ្ឋានខៀវឬក៏ក្រហមហើយក្រហមឬក៏ខៀវឥឡូវសូមហៅលើកទៅចិត្តជូនដល់អ្នកទាំងពីរខ្លាំងខ្លាំងមួយបានអូអរគុណច្រើនអរគុណបាទសូមហៅខ្លាំងខ្លាំងម្ដងទៀតបានឥឡូវនេះរងចាំការប្រកាសលទ្ធផលជាផ្លូវការបាទបង្គោលខៀវឈ្នះបង្គោលក្រហមដោយពិន្ទុបាទអបអរសាទរទួនពេកីឡាកររបស់ព្រះរាជាណាចក្រថៃឈ្នះទៅលើកីឡាករមនសាមេដោយពិន្ទុការប្រកួតរបស់អ្នកទាំងពីរពេញ5ទឹកបាទ